អបអរសាទរខួបលើកទី140នៃជាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2026 បសួស្តីអបអសាទរស្មារតីគាំទ្រអន្តរជាតិថ្លាថ្លៃសូមឲ្យបានជោគជ័យសេរីសួស្តីសុភមង្គលជ័យយោប្រិយមិត្តឆ្ងាយចិនដែលអញ្ជើញមកទស្សនាប្រទេសខ្ញុំសូមទទួលស្វាគមន៍ដោយចិនស្មងសរសូមលើកដៃជូនពរសេរីបវរ ជាចុងក្រោយយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរលោកគ្រូអ្នកគ្រូកម្មករកម្មការិនីនិងបងប្អូនទាំងអស់គ្នាទទួលបានសេចក្តីសុខសុភមង្គលសុខភាពល្អកម្លាំងមាំមួននិងទទួលបាន សូមលើកដៃជូនព ជោគជ័យក្នុងជីវិត រ យើងខ្ញុំទាំងអស់គ្នាសូមអរគុណ។